ព្រឹទ្ធសេនិកជនដោយឡាយក្រសួងការងារនិងបណ្ដុំបណ្ដាលយុវជនគំពូលជេនឌើដើម្បីបំពួនសមត្ថភាពនិងសម្បត្តិភាពបន្ថែមនៅក្នុងការអភិវឌ្ឍផែនការសមត្ថភាពដែលជួយដល់ស្រ្តី ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំវគ្គបណ្ដុះបណ្ដាលយុវជនមកគល់ Gender ដើម្បីបំពួនសមត្ថភាពបន្តែមនៅក្នុងការអនុវត្តផែនការសកម្មភាពនិងគោលការណ៍នយោបាយច្បាប់និងលិខិតបទកម្មឋានកត្យុជំនាញាដែលពាក់ព័ន្ធទៅនឹងការលើកកម្ពស់សមភាព Gender ដែលការលើកកម្ពស់តម្លៃស្រ្តីឲកាន់តែប្រសើរឡើងបន្តែមទៀតនៅក្នុងឱកាសនោះលោកជុំទៀវសង្សសុចិនដា រដ្ឋលេខាធិការក្រសួងការងារនិងមណ្ដងបណ្ដាលវិជ្ជាជីវៈបានដឹងថាគូលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល3ថ្ងៃចាប់តាំងពីថ្ងៃទី23ដល់ថ្ងៃទី25ឧសភាដែលមានសិក្ខាកាមចូលរួមប្រមាណជិត300នាក់វគ្គបណ្ដុះបណ្ដាលនេះនឹងផ្ដល់ចំណេះដឹងក្នុងការចៃរុំលែងអ្នកបិសុតយ៉ាងល្អសម្បូរបែបនិងមានដំណ ্লাই ឱ្យត្រូវបានរៀបចំឡើងនៅក្នុងគូលបំណងពង្រឹងសមត្ថភាពបន្តថែដល់ជំនបង្គោល gender តាមអង្គភាពក្រោមអវัติក្រសួងការងារនិងមណ្ដងបណ្ដាលវិជ្ជាជីវៈ លោកជំទាវច័ន្ទសូរីរដ្ឋលេខាធិការក្រសួងកិច្ចការនីតិបានលើកឡើងផងដែរថាកម្ពុជាមានស្ត្រីរហូតដល់51%នៃប្រជាជនសរុបដែលប៉ុន្តែការផ្តល់ឱកាស ការអប់រំដល់ស្ត្រីនៅមេត្តគម្រិតទើបវិទ្យាបាលបានបង្កើតនៅក្នុងគណៈកម្មាធិការជាតិលើកកំពស់សិល alth ោះសង្គមដំឡៃស្ត្រីនិងគ្រូសាខាខ្មែរគោលនយោបាយជាតិវិធីនៃការនានានៅក្នុងការលើកកំពស់សមភាព gender និងយន្តការបញ្ជិប gender នៅកម្ពុជានៅក្នុងឆ្នាំ2023ទើបនឹងបង្កើតក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្នុងការដាក់ចេញនូវផែនការសកម្មភាព ការងារប្រចាំឆ្នាំ2024ផងដែរលោកជំទាវបាត់បញ្ចាក់ផងដែរថាបើទោះបីជាយ៉ាងណាក៏ដោយកម្ពុជាត្រូវធ្វើការវិនិយោគបន្ថែមដើម្បីបំពេញចំណុចខ្វះខាតរបស់ស្ត្រីដូច្នេះតើថ្ងៃនេះមានការបំពែកបំពួនសមត្ថភាពបន្ថែមដល់អ្នកប្រតិបត្តិរបស់ក្រសួងស្ថាប័ននិងជាសេនាធិការរបស់រដ្ឋាភិបាលដើម្បីសុខមាលភាពសុខដុមរមនារបស់ប្រជាជនកម្ពុជាជាមួយគ្នានោះផងដែរអាដាមបាត់ដិតអិនសមហេញបានមានប្រសាសន៍ផងដែរថា ឬថាពីបាលបានផ្តោតលើការធ្វើឲ្យមានសម្មភាព gender នៅក្នុងដំណើរការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការកសាងសមត្ថភាពស្ត្រីការកែប្រែអរិយបាតសង្គមដែលមានការរើសអើងចំពោះស្ត្រីនិងការធានានូវសិទ្ធិក្នុងការបដល់បានក្នុងការថែទាំសុខភាពការអប់រំការបណ្ដុះបណ្ដាលមុខជំនាញការតទួលបាននៅធនធានសេដ្ឋកិច្ចនិង ការចូលរួមឱកាសចូលរួមប្រាស័យស្មារភាពនៅក្នុងកិច្ចការពីវត្តសន្តិកិច្ចសង្គមក៏ដូចជាការទទួលបាននៅក្នុងកិច្ចការអំពីតាមផ្លូវច្បាប់ប្រកបដោយយុត្តិធម៌ដើម្បីឲ្យសិត្រីអាចនឹងជៀតចូលជៀសផុតពីអំពើហង្សាក្នុងការជួញដូររំលោភសិទ្ធិសន្តិវៈនិងគ្រប់ទ្រទ្រង់ដូចទីទៀតក្នុងការចូលរួមរបស់សិត្រីចរើនអតិបរមានៅក្នុងស្ថាប័នជាតិគ្រប់គ្រងគម្រិតចាប់តាំងពីថ្នាក់កណ្តាលរហូតដល់ថ្នាក់មូលដ្ឋាន